ការងារក៏រលូនស្នេហាក៏កាន់តែយល់ចិត្តឡាយលក្ខណៈចាយជីវិតរីករាយនិងគូស្នេហ៍ស្រីជាម្ចាស់ផលិតកម្មនៅកាណាដាចាប់បើគិតមកដល់ពេលនេះរយៈពេលប្រមាណជា5ឆ្នាំមកហើយដែលតារាចម្រៀងឡាយលក្ខណៈចាបានចាក់ចេញពីប្រទេសកម្ពុជាទៅសម្ដែងនៅប្រទេសកាណាដាចានឹងបន្តការរស់នៅទីនោះក្នុងនោះមកដល់ពេលនេះចាឡាយលក្ខណៈទទួលបានសញ្ជាតិកាណាដារួចហើយដែរចាគណៈតារាចម្រៀងស្រីរូបនេះកំពុងមមាញឹកក្នុងការងារសិល្បៈលើអាជីពជាតារាចម្រៀងចាយ៉ាងណាមិញក្រោយចាក់ចេញពីមាតុប្រទេសចារយៈពេលយូរហើយក្តីឡាយលក្ខណៈចាក៏មិនទាន់បង្ហើបដំណឹងវិលមកលេងស្រុកកំណើតនៅឡើយនោះទេចាដោយនាងកំពុងសម្រុកខ្លាំងលើការងារសិល្បៈនៅទីនោះលើពីនោះកញ្ញាឡាយលក្ខណៈចាក៏ជាតារាចម្រៀងជ្រកក្រោមផលិតកម្ម Stand Up Entertainment ចាដែលមានថៅកែជាជនជាតិខ្មែរផងដែរចាងាកទៅកាន់ជីវិតស្នេហាឯនោះវិញចាកាលពីពេលកន្លងទៅកញ្ញាឡាយលក្ខណៈបានបើកចំហជាសាធារណៈដោយចាកញ្ញានិងថៅកែផលិតកម្ម Stand Up ចា Entertainment គឺអ្នកនាង Stand Up Sen គឺជាគូស្នេហ៍នឹងគ្នាចាក្នុងនោះក្រោយបើកចំហចំណងស្នេហ៍ហើយគូស្នេហ៍មួយគូនេះកាន់តែបើកបង្ហាញភាពផ្អែមល្ហែមជារឿយៗនៅលើបណ្ដាញសង្គម